អ្នកដែលយើងបានចាប់ខ្លួនខ្ញុំសូមឲ្យរដ្ឋមន្ត្រីយុតិធម៌ធ្វើការជាមួយនឹងពរិញ្ញាធ្វើការជាមួយតុលាការដើម្បីដោះលែងឲ្យនៅក្រៅឃុំតាមរយៈនៃការស្នើសុំរបស់សមីខ្លួនរបស់មេធាវីឬរបស់ក្រុមគ្រួសារព្រោះបើគ្មានការស្នើសុំទេយើងមិនអាចដោះលែងឲ្យនៅក្រៅឃុំទេមិនអាចដោះលែងឲ្យនៅក្រៅឃុំទេអញ្ចឹងទេនេះជាកិច្ចការដែលចាំបាច់ត្រូវធ្វើក្នុងគោលដៅបង្រួបជាតិរក្សាសន្តិភាពនិងសេចក្តីសុខជូនប្រជាពលរដ្ឋព្រោះអ្នកទាំងនោះចាញ់បោកគេទេអ្នកទាំងនេះចាញ់បោកគេទេអាមេខ្លងវារុញយើងឲ្យស្លាប់រុញដបងរុញអ្នកនៅក្នុងប្រទេសហើយងាប់បន្តទៅចង់រុញពលករពីប្រទេសថៃហើយឆ្លងកាត់ទល់ដែនដើម្បីនាំវាចូលស្រុកហើយវានៅក្រោយវារុញបានសង្កេតថាអានេះប្រំប្រើញើសឈាមប្រជាពលរដ្ឋដើម្បីនឹងបំរើមហិច្ឆតាអំណាចរបស់វាគិតទៅវាខូចមែនថាខូចនៅតែខូចបោកនៅតែបោកភូតនៅតែភូតនៅតែភូតអញ្ចឹងទេសូមឲ្យតុលាការព្រះញ្ញាហើយជាពិសេសក្រសួងយុត្តិធម៌ធ្វើការណែនាំទៅឧទាហរណ៍កពតមានប្រមាណអ្នកធ្វើការទៅមិនចាំបាច់ក្រសួងយុត្តិធម៌ក៏បានដែរនៅនេះពួកខ្ញុំបានបញ្ជានៅនេះហើយទៅវិញមានប្រមាណអ្នកដែលបានចាប់ខ្លួនក្នុងរឿងក្តីនេះតែក្នុងរឿងក្តីរដ្ឋាភិបាលនេះទេណាតែរឿងគ្រឿងញៀនឬចាប់លោភគេអានឹងអត់ទេណាអត់ចូលក្នុងរឿងសំឡំរឿងនោះទេមានចាប់ប្រមាណអ្នកនៅនេះហើយគេនៅក្រៅឃុំទៅប៉ុន្តែមេធាវីរបស់គេឬសមីខ្លួនឬក្រុមគ្រួសាររបស់គេនៅក្រៅឃុំក្រោមការត្រួតពិនិត្យរបស់តុលាការគេមិនតាន់បញ្ចប់រឿងក្តីទេបានសេចក្តីក្តីនៅបន្តតែគេបាននៅក្រៅឃុំណាចង់ចេញទៅក្រៅប្រទេសសូមជាប់អនៅក្នុងប្រទេសគឺគេទៅមករស់ស៊ីទៅណាក៏បានលើកលែងទៅចេញទៅក្រៅប្រទេសទេទៅណាក៏បានអញ្ចឹងទៅដោះស្រាយទៅក៏ពតអាចខិតខំដោះស្រាយមុនគេតាមខ្ញុំចាំដូចជាមានតែ2នាក់ឯប៉ុណ្ណឹងទេបាទតែ2នាក់ទេ2នាក់ហ្នឹងបើធ្វើតន់ហើយចេញក្រៅគុំថ្ងៃហ្នឹងទៅដើម្បីឲ្យឃើញប្រសិទ្ធភាពនៃសម្ដីរបស់ហ៊ុនសែនព្រោះអញ្ចឹងខ្ញុំកណាខ្ញុំហ៊ាននិយាយព្រោះប្រព័ន្ធតុលាការកម្ពុជាអនុញ្ញាតឲ្យនីតិប្រវត្តិក្តាប់នយោបាយប្រំតានតាមរយៈដាក់ពរិញ្ញាឲ្យនៅក្រោមការពិនិត្យមើលរបស់ក្រសួងយុត្តិធម៌យ៉ាងក្រសួងយុត្តិធម៌វាជានណាក្រសួងយុត្តិធម៌វាជាក្រសួងមួយចំណុះឲ្យរដ្ឋាភិបាលនាយរដ្ឋាភិបាល
ដូចជារដ្ឋាភិបាលនយោបាយរដ្ឋតែមានសិទ្ធិនឹងនិយាយនេះជាការបន្ធូរបន្ថយឲ្យបងប្អូនទាំងឡាយដែលចាញ់បោកមេខ្លោចចាញ់បោកមេខ្លោចអញ្ចឹងទេអានដាតអត់ចឹងថ្ងៃក្រោយឯងនិយាយទៅប្រយ័ត្ននិយាយមិនប្រយ័ត្នអាខាក្រុងជឿសុបអាខាក្រុងនឹងជាប់គុកមុនគេឥឡូវជាក់ស្ដែងអាណាមកជួយដោះហ៊ុនសែនដោះតដែលពួកអានឹងហើយចង់ព្រួលហ៊ុនសែនហ៊ុនសែនត្រូវមានវិធានការគ្រប់យ៉ាងទាំងអស់គ្រប់យ៉ាងទាំងអស់អានេះប្រមូលមនុស្សប្រមាណហើយប្រមាណរៀបរៀបចំសិទ្ធិធ្លាក់ផែនការប្រមូលមនុស្សចឹងទេគេចាប់អាហ្នឹងគេចាប់អាហ្នឹងប៉ុន្តែឥឡូវនេះដូចជា70ប្រមាណអ្នកទេមកទូទាំងប្រទេសសូមឲ្យធ្វើការប្រញាប់ប្រញាល់ដើម្បីឲ្យបងប្អូននៅក្រៅឃុំក្រោមការត្រួតពិនិត្យរបស់តុលាការតុលាការត្រូវការត្រូវមកបង្ហាញមុខដល់ពេលកាត់ក្រីត្រូវកាត់ក្រីយ៉ាងណាអានងរឿងចៅក្រមទេខ្ញុំមានសិទ្ធត្រឹមតែអំពាវនាវឲ្យដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នក្រោមការត្រួតពិនិត្យរបស់តុលាការតែប៉ុណ្ណោះនេះហើយជាសារនយោបាយដែលខ្ញុំប្រកាសណាខ្ញុំចេញពីទីនេះបើទោះបីជាក្តៅបន្តិចហើយនិយាយវែងបន្តិចក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំយល់ថាវាជារឿងចាំបាច់ដែលខ្ញុំប្រកាសណាខ្ញុំត្រូវនិយាយដើម្បីឆ្លើយតបជាមួយនឹងសភាពការដែលបាននឹងវិវត្តទាំងបញ្ហាសេដ្ឋកិច្ចសង្គមតាំងពីបញ្ហាកសិកម្មតាំងពីបញ្ហាឧស្សាហកម្មនិងរឿងដទៃទៀតរហូតដល់រឿងតាក់ទងនឹងនយោបាយនយោបាយដែលនេះគឺជាសារដែលចេញពីខេត្តកពតហើយដែលខិតខំដោះស្រាយលើរឿងនេះ